ញោមញោមញោមណាក់ណាក់នេះអ្វីទៅជាសង្គមតើព្រះសង្ឃអាចធ្វើការងារសង្គមបានដែរទេតើព្រះសង្ឃធ្វើធម្មយាត្រាផ្សព្វផ្សាយសីល5ខុសទេញោមឲ្យអាត្មានិយាយខុសឬនិយាយត្រង់មានការផ្សព្វផ្សាយសីល5ណាខុសទេបើការផ្សព្វផ្សាយរឿងសីល5វាខុសនោះម្លេះលោកទេសនាមកយកឲ្យខុសបាត់ហើយតាមវិជុណាមិនទេរឿងសីល5នោះហើយឬរាល់កម្មវិធីបន់តាមវត្តវិសាខបូជាអំពីកបូជានោះមិនខុសឲ្យមិនមានខ្លឹមសារនិយាយរឿងសីល5ដែរខ្ញុំមើលអាត្មាលើកតួយ៉ាងឲ្យលោកបានគិតពុទ្ធោដូចជាគិតរបស់គ្នាណានិយាយបានគិតទេខ្ញុំមើលបន់វិសាខបូជាប្រារព្ធលើហេតុអីសូត្រត្រាស់ដឹងព្រះនិព្វានប៉ុន្តែមើលខ្លឹមសារនៃការត្រាស់ដឹងពុទ្ធនិយាយពីអីមិននិយាយពីសីល5ហ្នឹងជាដើមប៉ុន្តែវាមានសីល5នៅក្នុងបើត្រឹមតែការផ្សាយសីល5វាខុសសីលធម៌សង្គមវាខុសម្លេះវាខុសមកប្រទេសបាត់ហើយហើយបើសិនបើពុទ្ធការផ្សព្វផ្សាយសីល5នោះគេបិទគេតាមចាប់ម្លេះគេតាមចាប់តាមបិទអស់ហើយប៉ុន្តែវាមានវិការៈបន្តិចចាំមើលអាត្មានិយាយពីវិការៈនៅក្នុងរឿងនោះបន្តិចឲ្យស្ដាប់សម្រាប់យើងអ្នកស្ដាប់គិតមិនគិតទេណាអាត្មានិយាយតាមតែខ្លួនយល់ទេខុសត្រូវអីខ្ញុំស្រីខ្លួនឯងរដ្ឋាភិបាលរបស់យើងហ្នឹងធំប៉ុនមេឃប៉ុនដីមិនខ្លាចមេឃមិនខ្លាចដីមិនខ្លាចអីទាំងអស់ប៉ុន្តែមានពេលខ្លះទៅគាត់ស្រាវគាត់ស្រាបជាមួយនឹងសកម្មជនជាមួយនឹងចលនាទូទូទៅកប៉ុកមានគ្នា 3-4 នាក់ដែលគាត់ត្រូវឃើញថាសកម្មជនឬចលនាឬអង្គការហ្នឹងចេះតែផ្សារជាប់ខ្លួនជាមួយបរទេសដល់ពេលចង់យំចំណាក់ចាំសង្កេតមើលទៅនិយាយត្រង់អត់តាមអាត្មាហើយចាំសង្កេតមើលទៅថាឲ្យតែរូបភាពណាការចូលរួមសង្គមសាធារណៈណាមួយដែលភ្ជាប់ខ្លួនជាមួយនឹងនិន្នាការទី1ណាជាប់ខ្លួនជាមួយនិន្នាការឧទោបៈខាងឆ្វេងបៈខាងស្ដាំអានឹងថាភ្ជាប់ខ្លួនមួយនិន្នាការដល់ពេលទី2ជាប់ខ្លួនជាមួយនឹងបុគ្គលដល់ពេលទី3អាទី3នឹងធំផុតជាប់ខ្លួនជាមួយនឹងបណ្ដាញបរទេសអាត្មាអត់និយាយពីព្រឹត្តិការណ៍ទៅកើតទេមិននិយាយព្រឹត្តិការណ៍ទៅកើតនឹងឋានចាំទេមិនមែនទេណានេះនិយាយទូទៅទេខ្ញុំកុំច្រឡំអាទី3នោះឲ្យតែមានតកម្មជនមានក្រុមណាមួយយុវជនដែរប្រសងដែរស្អីគេដែរឲ្យតែសកម្មភាពរបស់ពួកគាត់ហ្នឹងរកឃើញថាមានស្អីមួយរុញពីក្រោយណាកុំទាន់និយាយពីរឿងខុសត្រូវនិយាយពីរឿងរដ្ឋចេះតែប្រួយប្រហែលអីក្រុមហេតុផលតែមួយខ្លាចវាខ្លាយទៅជាដុំកពួនមួយដែលជាហេតុបង្កជាលេះធ្វើឲ្យចំនួនក្នុងស្រុកវាធំមានការក្រោកឡើងមានការបះបោឡើងហេតុនេះបានរត់នឹងព្រួយជាមួយពលរដ្ឋពលរដ្ឋបះបោរឿងអីនេះអារឿងពលរដ្ឋគឺបះបោនោះវាមិនព្រួយប្រហែលទេពលរដ្ឋគឺកម្លាំងអីទេបានមានពលរដ្ឋមកពួកនោះវាជ្រោកក្រោកស្លាកពលរដ្ឋខ្មែរហើយពួកនោះវាត្រៀមនឹងធ្វើការបះបោហើយបះបោដើម្បីអីទៅថាបះបោដើម្បីបានលេះមានអំពើអីមួយចលាចលក្នុងស្រុកទៅបរទេសក្បែរខាងនោះពួកលោកដៃចូលមកក្រោមលេះសង្គ្រោះមនុស្សការពារមនុស្សមកស្រុកយើងក៏កើតជាសង្គ្រាមរងទៀតអ្នកបានគិតដល់រឿងហ្នឹង
លើពីរឿងហ្នឹងគិតថាវាហួសហេតុពេកវាមិនដែរណាយ៉ងវាអត់ហួសហេតុទេសម័យសង្គមរាស្ត្រនិយមណាញោមមានបរទេសបង្កើតគណៈបកប្រឡងខ្លួនជាខ្មែរហ្នឹងបង្កើតគណៈបកបោះឆ្នោតបោះអីដើម្បីប្រជែងប្រដួលមួយសង្គមរាស្ត្រនិយមប៉ះបានសម្រេចដល់ពេលអត់បានសម្រេចរឿងនោះរុកទៅរុកមកកើតទៅជាការឆេះឈូលទាំងក្រៀមចោលដល់ស្រុករបបសាធារណៈក៏កើតឡើងរបបសាធារណៈកើតឡើងគេឆ្កឹះគេឆ្កៀលឲ្យរបបសាធារណៈរត់នោះដួលទៅទៀតបង្កើតខ្មែរក្រហមខ្មែរក្រហមបង្កើតទៅបង្កើតមកជាចាំតឹងកទេមិនដួលខ្មែរក្រហមវិញអ្វីដែលអាត្មានិយាយចង់និយាយថារាល់សកម្មភាពតាំងពីដើមទីរៀងមកខ្មែរយើងត្រូវបានគេលុបដៃអត់ឈប់ដល់ពេលចង់រដ្ឋាភិបាលជាន់ក្រោយនោះបានចាំរូបភាពនោះច្បាស់ណាស់និយាយដដែលថាអត់ស៊ីអត់ឃ្លានមានរឿងរកម្មប្រកបប្រព័ន្ធណាក៏ដោយអ្វីដែលត្រូវធ្វើមុនគេដំបូងគឺការធានាថាគ្រប់គ្រងស្ថានភាពរបស់ស្រុកឲ្យបានរឿងដែលត្រូវធ្វើដំបូងគឺអាហ្នឹងរឿងអត់បាយស៊ីចាំគិតទៀតទៅតែមែនទេគិតដល់ប៉ុណ្ណឹងនេះជាបញ្ជាក់បន្តិចណាអ្នកស្ដាប់អាត្មានិយាយទេបុគ្គលឯកជនទេគាត់តែជាការយល់ឃើញទេសង្កេតមកអញ្ចឹងកំពុងតែអូហេតុផលខ្ញុំបានយល់តែហេតុនេះបានជាសកម្មភាពខ្លាំងលោកពីបីគ្រាប់ទៅធ្វើអីគាត់ណាហែដាក់ផ្លាករំលឹកដល់អ្នកដែលធ្លាប់លះបង់ប្រយោជន៍ដល់ជាតិផ្សារជាប់ជាមួយនឹងប្រយោជន៍សង្គមផងទីពុទ្ធសាសនាជាសិល5ជាអីមកផងមិនគួរពីក៏ធំដុំឡែលោកមានតែធ្វើអីកំពុងតែនិយាយអូអូខ្ញុំបានយល់ណាការគ្រប់គ្រងស្រុកយើងរងខ្លាំងចឹងដូច្នេះបើយើងជាបុគ្គលឯកជនម្នាក់ខ្ញុំធ្វើប្រយោជន៍ទូទៅខ្ញុំចង់សរសើរបាយអាកាសហឹងសាយដល់គាត់ដែរកាត់អីដែរតែបើរកឃើញថាជាប់ខ្លួនជាមួយនឹង3ចំណុចណាទី1ជាមួយនឹងនយោបាយកម្មភាពសាធារណៈប៉ុន្តែមានការជាប់ខ្លួនបង្ហាញពីអត្តសញ្ញាណត្រូវទៅមកខាងចោលមកខាងរឿង1ទី2ជាប់ខ្លួនទៅបុគ្គលទោះបីតែបុគ្គលនោះត្រូវក៏ដោយបុគ្គលនោះខុសក៏ដោយអរដល់ពេលទី3អ្វីដែលអាក្រក់បំផុតនោះចេះតែឃើញសញ្ញានៃបរទេសលោកដែរហើយរឿងស្រុកយើងក៏ពិបាកយល់ថាបរទេសនោះមួយណាមកពីណាជាអ្នកកសែតក៏មានជាអ្នកអង្គការក្រៅសង្គមស៊ីវិលក៏មានជាអ្នកក្រៅបរទេសគេមានជាអ្នកនៅក្នុងស្រុកនោះក៏មានជាអ្នកដើរទួសប្បុរសដឹកចំណោះយោមរងថ្ងៃនោះក៏មានវាមកគ្រប់រូបភាពគ្រប់បែបតាមជំនឿសាសនានាំឯងទៅពលទៅពួកនោះក៏មានដល់ពេលយ៉ាងវាចេះតែបង្កើតភាពស្រៀវឲ្យមានការប្រយ័ត្នរហូតការគំនិតថាមិនត្រូវកើតអ្វីដែលត្រូវធ្វើដំបូងមិនបាយទេដល់ពេលគិតមែនតើអ្វីដែលត្រូវធ្វើដំបូងគឺផ្ទះនោះអត់កើតអីទលាថាដេកហើយអត់មានណាមួយអាចជាមូលហេតុបើកច្រកឲ្យបរទេសយកលេះរស់រឿងបានបន្ទាប់មកខ្ញុំគិតបាយស៊ីអត់បាយស៊ីខ្លះទៅចង់ទៅវិញឯងសំលូរដែលខ្ញុំសួរណាឥឡូវយើងនិយាយរឿងលោកឯងតាមបើទៅសួររឿងលោកឯងមុនអាត្មាក៏បានមើលដែរដូចកូនអស់នឹងក៏ស្គាល់គ្នាដែរលោកឆាត់មកលេងដែរលោកទៅសបផ្សាយអំពីរឿងសិលធម៌សង្គមណាសិលធម៌សង្គមមិនដឹងយកអីទៅនិយាយគាត់យកសិល5ទៅយកសិល5ទៅនិយាយគាត់មិនខុសទេប៉ុន្តែវិការៈនៅត្រង់រឿងនោះនៅត្រង់ថាសាបជាប់ខ្លួនជាមួយនឹងសកម្មជនជាមួយនឹងបុគ្គលដែលធ្លាប់មានឈ្មោះល្បីល្បាញអ្នកស្លាប់ទៅណា
ដូចជាសកម្មជនប្រៃឈើសកម្មជនបរិស្ថានឬក៏អ្នកវិភាគឯករាជ្យបណ្ឌិតកែមលីអញ្ចឹងសួរថាថាចុះធ្វើអញ្ចឹងខុសហើយក៏មិនខុសទៀតទោះបីយើងយកឈ្មោះបពជនរបស់យើងនឹងទៅផ្សព្វផ្សាយទៅទាមទារយុត្តិធម៌ទៅរំលឹកក៏អត់ចេះខុសដែរទៅធ្វើបុណ្យ7ថ្ងៃឲ្យក៏មិនចេះខុសដែរទៅដាក់ស្លាកឲ្យមនុស្សទាមទាររកយុត្តិធម៌ឲ្យអ្នកដែលរងគ្រោះមិនទាន់បានចូលយុត្តិធម៌នោះក៏មិនខុសដែរការផ្សព្វផ្សាយរឿងសិល5ក៏រឹតតែមិនខុសទៀតមានអីរឹតខុសអត់ផងទី1ចេតនារបស់លោកអត់ខុសទេលោកគ្រាន់តែជាកលបុត្រមួយឈឺឆ្អាររឿងជាតិទី2អ្វីដែលលោកកំពុងធ្វើទៅនោះមានខុសមេត្រាច្បាប់ទេអត់គិតជាមេត្រាច្បាប់ខុសតាណាអត់ឃើញខុសទេហើយចុះគិតជាតាមធម៌វិញណាគេលោកថាមេត្រាច្បាប់គេមិនឃើញគេលោកខុសធម៌ខុសវិន័យក៏គ្មានដែរនេះសួរអាត្មាមិនមែន10គត់ឯណាមិនដឹងធម៌វិន័យទេការចូលរួមនៅក្នុងរឿងចង់គ្មានសកម្មភាពណាមួយខុសវិន័យទេអញ្ចឹងខុសអីខុសអេរិយាបតសារធម៌សង្គមអីគាត់មានលោកមានទៅធ្វើអីខុសតែហេតុអីបើសិនបើលោកមិនធ្វើខុសអីសោះមិនក៏ចាត់តែការមកអង្គនោះចាត់តែការនោះធំជាងយុរមត្រីទៅឥឡូវអញ្ចឹងបាននិយាយថាគេមិនស្អើនោះលោកគង់ធ្វើធំទេនោះលោកគង់ធ្វើធំអាក្រក់ជាងលោកខូចទៀតឯខ្មែរយើងបែបចេញយ៉ាងលោកគង់ធ្វើធំនោះលោកគង់ទេប៉ុន្តែចង់ទៅធ្វើធំមួយមួយដេញទៅណាបងបងផងសុំផងថាឈប់ទៅឈប់ទៅឲ្យគេធ្វើម្ដងកុំធ្វើកុំប្រមតែអាលងងចង់ទៅធ្វើធំឲ្យតែលងងធ្វើធំឲ្យរងទៅគ្រូទៅណាយំអារឿងនឹងលឹកតិចដែររឿងមុនលើកដល់ណាធ្វើមេមើលទៅបើនិយាយតាមច្បាប់សាសនាហើយនឹងច្បាប់ពុទ្ធសាសនាដែលចំនឹងច្បាប់សង្គមផ្សំមុននឹងគេលើកប្រគ្រូអង្គណាមួយធ្វើចារតិកាវត្តធ្វើជាគណៈគ្រប់គ្រងវត្តទី1គេមើលពីគុណវុឌ្ឍិមើលពីការចេះដឹងសិននិយាយតាតាគេត្រូវមើលអានឹងទៅណាមុននឹងបោះឆ្នោតលើកណាមួយទៅចារតិកាទី1គេត្រូវមើលអានឹងមើលគុណវុឌ្ឍិការចេះដឹងមិនថាផ្នែកពុទ្ធសាសនាក៏ដោយមិនថាផ្នែកសង្គមក៏ដោយបើថាពុទ្ធសាសនាលោកគ្រូតើបានរៀនធម៌វិន័យខ្លះមិនទាំងអស់ក៏ដោយបើថាផ្នែកសង្គមវិញគឺថាបរិញ្ញាបត្រអីចឹងមកព្រោះបានដែរណាទី12អញ្ចឹងទៅចូលសាលាត្រឹមត្រូវចឹងមកហើយណាប៉ុណ្ណឹងទី1គេមើលគុណវុឌ្ឍិមុនលើកណាដល់ពេលទី2គេមើលអំពីឧបការៈលោកអង្គនឹងមានឧបការៈដល់វត្តនឹងយូរហើយទីចាស់ទុំនឹងវត្តនោះក៏មិនអ្នកថ្មីមកពីណាដែរទោះបីកូនស្រុកក៏ដោយមិនមែនកូនស្រុកដែរណាមិនមែនគេលើកកូនស្រុកអីចឹងទេអាគោលការណ៍ហែលោកអស់នោះកូនស្រុកលោកធ្វើមេទៅមិនមែនកូនស្រុកក៏ដោយមិនមែនកូនស្រុកដែរប៉ុន្តែវិខុរូបនោះលោកអស់នោះបានមានឧបការៈក្នុងវត្តនឹងនៅចាំប្រសាក្នុងវត្តនឹងទីចាស់ទុំនឹងវត្តនោះយកឲ្យគេមើលហ្នឹងគេមើលឧបការៈដល់វត្តណាគេលើកដល់ពេលទី3គេមើលពីអីគេមើលអំពីគុណសម្បត្តិទូទៅផ្នែកចរិយាត្រឹមត្រូវរៀបរយមិនប្តេជ្ញាអញ្ចឹងគេត្រូវមើលហ្នឹងអត់ផុតពីនងមកទី4គេត្រូវមើលអីគេត្រូវឆ្លងកាត់លក្ខខណ្ឌរបស់មន្ត្រីសងមានការទទួលស្គាល់ពីណាពីណាអញ្ចឹងទៅប្រមព្រៀងទៅលើមកបានយាយតាគាត់បោះឆ្នោតគ្រប់ត្រួតធ្វើមេអញ្ចឹងជាដើមប៉ិនភិកច្រើនអាត្មានិយាយចប់នៅគាត់ខ្លះអត់បានមើលទៅហ្នឹងទេបើតាចាលើកធ្វើវិញគាត់មើលថាណាចៅគាត់ក្បែរគាត់ផឹកតែមួយគាត់បន្លំបកើមួយគាត់គាត់លើកហ្នឹងកសាងអីត្រូវគ្នាអីចឹងលុយបាត់ខ្លះខ្លះត្រូវគ្នាចឹងគាត់លើកហើយហើយនិយាយថាបោះឆ្នោតហើយបោះឆ្នោតឡើងតាឡើងហើយមានចោះទេញោមចំណាំនិយាយថាអាត្មានិយាយក្រក់ស្ដាប់ណាថាអីថាទៅ
តើឡើងហើយងាយចោះទេខ្ញុំថានយោបាយរដ្ឋមន្ត្រីខ្ញុំថាស្អីមិនដាច់ចាទៅកើតតើឡើងហើយមិនចោះទេជាពិសេសរុនវងអត់ចោះដាច់ខាតវែងាប់ចោះអាចដាក់មីក្រូជេមរៃរាល់ថ្ងៃខ្ញុំចោះដែរនៅនោះអញដល់ខំដើម្បីអីទេរៀងស្ទះគេឯងរៀនគុំមិនកើតអីគុំកើតចង់ចម្រើនបរិយ័តគុំមិនកើតចង់ចម្រើនផ្លូវលោកគុំមិនកើតចង់បណ្ដុះស្មារតីយុវជនឬក៏បដោះបដាលអីវប្បធម៌អីរឿងភ្លឺស្វាងគាត់កើតហើយតែឡើងធ្វើមេហើយនាំទៅណាទៅណាខ្ញុំចំណាំមើលទៅមិនច្បាស់មិនច្បាស់មិនច្បាស់បើនាំមករៀនទៅអីណាប្រគូចារិកាលោកក្រាន់បាលោកឡើងធ្វើមេព្រាមលោកបដោះកូនចៅបានទេបានសូត្រត្រកលុយរកកចាំនៀនរុញនៀនមករៀនក្នុងពេញបាន3 4ជំនាន់ណោះយ៉ាងវិញតែខ្លះទៀតតែឡើងធ្វើមេនាំទៅទៅក្រាបទៅលោកទៅបនស្រន់ទៅស៊ីស្លាស៊ីមិនលូទៅស្អីស្អីនោះអូហើយនិយាយពីថាអំណាចទៅណាហើយប្រហែលយុរំត្រៃដល់ថ្ងៃណាតាមពិតទៅខ្ញុំគ្មានសិទ្ធិណាមួយមកតសៃមកតសក់ដៃលោកក្នុងនាមជាវិខខចាតិការទៅបដិញ្ញលោកចេញពីវត្តហ្នឹងឯងករណីដែលគេអាចដេញលោកអង្គណាមួយចេញពីវត្តនៅក្នុងច្បាប់សង្គមសងទី1អូថោលោកអង្គហ្នឹងត្រូវបានធ្វើនៅបទព្រំមិនទាន់ណាមួយដែលខុសច្បាប់រដ្ឋដូច្នេះគេត្រូវស្ឹកឲ្យព្រមប្រវត្តិគេត្រូវអនុវត្តទៅគេមិនអនុវត្តលើជពទេគេត្រូវឲ្យលោកអង្គហ្នឹងចេញពីវត្តឲ្យស្ឹកដើម្បីទទួលទោសទណ្ឌឬករណីមួយទៀតថាបើថាលោកនៅក្នុងទីហ្នឹងលោកបន្ទុះសារាយបរិស័ទបកអររឿងច្រើនពេកសល់ស្លាកស្នាមអាក្រក់ច្រើនពេកតាក់ទងរឿងនេះរឿងនោះយ៉ាងទៅបានគណៈសងគេឲ្យលោកចេញទៅហើយចុះបើលោកគ្រាន់តែទៅធ្វើសកម្មភាពបដិសង្គមថាទៀតណាគ្រាន់ថាពិគោរូបនឹងលោកមាននេការគ្រប់គ្រងស្មារតីគេហៅថាបុគ្គលនិយមចិត្តនិយមក្នុងរឿងអ្នកសាព្រៃថាប្រនិកការពៀឈើអ្នកវិភាគដូចបណ្ឌិតកែងលីអញ្ចឹងលោកគ្រាន់ទីណានឹងចូលមកប៉ុន្តែនៅក្នុងសកម្មភាពដែលលោកធ្វើនឹងរូបសាយគ្រឿងសល5ទាមទារយុត្តិធម៌វាអត់ចេះខុសទេប៉ុន្តែហេតុអីបានជាតាតកាលោកប្រើអំណាចរបស់លោកអញ្ចឹងនឹងអំណាចអីទេហ្នឹងដែរថាមកវាលោកនឹងមានអារម្មណ៍ស្រីវរបស់ខ្លួនឯងនឹងខ្លាចត្រូវជាមួយដាក់លើដែរដាក់លើនឹងណាទេលោកនឹងក៏ស្រីវអាលើនឹងក៏ស្រីវលោកវាស្រីវនឹងអស់គ្នានឹងកើតជាបន្ទុកដល់លោកក្រោមនេះយ៉ាងស្រុកយើងវាចាំខ្ញុំមានអីផ្លែស្រុកយើងអញ្ចឹងយ៉ាងបានតែគ្មានតំណស្រ័យផ្សេងក្រៅគឺរឿងអាខំគ្រោះខំថ្មខ្លះទៅហើយយកពេលវេលាបដោះកូនចៅរៀនសូត្ររុញវាជាប់ក្លាពោះពោះរុញវាធ្វើមន្ត្រីកាន់ការងារជាតិឲ្យច្រើនបានកែរឿងនឹងបានវាថាយើងគ្រាន់តែដេកជុំកតុកតេញអយុត្តិធម៌ណាស់មិនសមទេជេរវាសិនប្រអត់បាយលោកនោះទៅស្អីឡើងយ៉ាងទៀតស្អីឡើងយ៉ាងទៀតយ៉ាងទៀតហើយរឿងនឹងកាត់ច្រើនត្រូវតែកាត់ច្រើនមកនៅពេលដែលយើងមានចំហគ្រាន់តែកតុកតេញណាទៅវិញស្ថានភាពឥឡូវបានត្រឹមកំណត់ដឹងដូចដូចបាសនាយ៉ាងបានត្រឹមកំណត់ដឹងអូអញ្ចឹងឯងមូលហេតុវាជាអូអញ្ចឹងកំណត់ដឹងទៅហើយរឿងដែលត្រូវធ្វើធ្វើនេះអ្នកថ្មនិយាយតែដែរណាបើមានកូនរឿងកូននឹងជាប់ជាប់អប់រំកូនផងដាស់តឿនកូនផងកុំពឹងលើសាលាពេកយើងប្រុសស្មារតីផងឲ្យវាចេះខ្លាញ់ជាតិខ្លាញ់មាតុភូមិឲ្យវាចេះចូលរួមប្រយោជន៍សាធារណៈរឿងដែលខ្ញុំត្រូវធ្វើទៅអានោះសុខហេតុមិនខំធ្វើនោះវិញដើម្បីឈប់ខំគ្រោះខំថ្មទៀតមិនមែនមិនដឹងទេមិនដឹងរឿងខំគ្រោះខំថ្មនោះទេប៉ុន្តែស្ថានភាពនោះត្រូវធ្វើនេះទៀតបានវាលុបអនុការតោះនេះខ្ញុំបើខ្ញុំមិនមានកូនរៀនសូត្រហើយបើមិនឲ្យកូនកម្មការងារជាតិឲ្យកូនធ្វើធំណាមានតែមនុស្សល្ងងទេគេធ្វើធំ
យូរលងវាចាំបានអីបានប្រយោជន៍មុខមាត់បានអីស៊ីក៏បានដែរតំណែងខ្លះនឹងចូលទៅថាចូលទៅអស់លុយទៀតប៉ណ្ណឹងនោះយ៉ាងនេះទេបានឈ្មោះយកដាក់ Facebook ទៅគេហៅទៅអូលោកគ្រូព្រះគ្រូឬក៏អីចឹងទៅប៉ោងនៅក្នុងទៅដេញចេញទៅយកខ្សែកន្ទាក់ចេញផងកុំថាដេញចេញណាគេថាយើងប្រអប់អីចឹងអូអញ្ចោះអញ្ឈឺចិត្តអត់ទេខ្ញុំយកខ្សែកន្ទាក់នេះបើចោះខ្ញុំសួរនៅទៅបើនៅគ្មានតម្រូវទេខ្ញុំថាវាចោះខ្ញុំស្រុកយើងមានតែមួយទេវាចាអនឡាញវាតែចោះខ្ញុំប្លែកណាស់មែនអ្វីដែលអាត្មានិយាយយើងស្ដាប់ថាសរុបឆ្លោតទៅថាម្ចាស់កណ្ដួថាលោកធ្វើខុសទេមានខុសត្រង់ណាខុសសារធម៌សង្គមអត់ទេអូមលឹកឈ្មោះអ្នកស្លាប់ទៅឆ្លប់មានប្រយោជន៍ដល់ជាតិខុសដែរអត់ខុសទេគ្រាន់ថាខាងនេះខាងនោះសុវ័យចិត្តឆ្កែណាមិនសុវ័យចិត្តតែទៅវាទៅយើងកុំឲ្យខុសវាសុវ័យចិត្តនឹងតាមវាកណ្ដាលវាមកវាកើតមកដើម្បីមិនសុវ័យចិត្តគេនឹងមកបាច់ដបុលវាទេកាច់មកកាច់ទៅវាទៅយើងគ្រប់ត្រូលណាគ្រប់ត្រូលនោះទៅកុំឲ្យវាខុសយ៉ាងនោះខុសទេលោកគ្រូរំលឹកបន់ដល់អ្នកស្លាប់ទៅមានប្រយោជន៍ការពារប្រៃកាយលោកខុសទេអត់ខុសផងអាឡូវមកគិតរឿងធម៌វិន័យវិញគេលោហែបដាហ្នឹងទៅព្រោះមានតិខាបតណាមួយអត់មានទេនេះធានាអត់មានទេអត់មានមេត្រាណាមួយក្នុងព្រះវិន័យ3ក្បាលហ្នឹងអត់មានកន្លែងណាមួយដែលទៅហែចង់ខុសទេម្យ៉ាងយើងរស់នៅក្នុងស្រុកមានដូចសម័យព្រះផងវាមិនដូចគ្នាទេលោកត្រូវតែផ្សារជាប់ខ្លួនមួយប្រយោជន៍សាធារណៈចឹងហើយតាមពិតអំពើរបស់លោកបើនៅក្នុងសង្គមត្រឹមត្រូវរត់បើជាងនឹងណាឬតទៅអង្គើបែបនេះជាអង្គើដែលគេគ្រប់គ្រងវិញត្រូវបានសាតត្រូវបានទទួលបានប៉ុន្តែនៅក្នុងស្ថានភាពម្លើក្នុងអង្គើបែបនោះមិនទាន់មិនទទួលបានការសាតអីព្រោះស្ថានទីឈរវាអត់ណោយផលមិនការធ្វើរបស់លោកវាខុសទេតែស្ថានទីឈរវាពុំទាន់ណោយផលហើយវានឹងអំណោយផលបើតែយើងប្រកែកវាតោះណាស្មាតឆ្លប់វិភាគឬកម្មផលខ្ញុំស្ដាប់យកមួយមុនអង្គើរបស់យើងនឹងត្រូវទេអនុវិវិចាប់ដើមនៅក្នុងពេលនៅក្នុងស្ថានទីដែលវាអត់ទាន់ណ້ອຍផលវាអត់ទទួលផលទេហើយវាហាក់បីដូចមានការឆ្លើយតបមកអក្រក់ទៅវិញមកពីលោកចាតការលោកខ្លាចនឹងលោកខ្លាចខ្លាចខ្មៅខ្ញុំដឹងខ្លាចគេចង្អុលថាណែលោកឯងទៅម្ដុំនោះមិនឲ្យកូនចៅទៅគ្រប់ត្រួតខាងនេះខាងនោះលោកឡាយកបើជាយោបល់ថ្មាវងបច្ចោលោកចុះធ្វើអីនៅជាលោកនេះនៅជាវិខុសដែរបានបាក់ស្រួលទាំងអត់នឹងទៅធ្វើចាតការបាច់មកខ្លាចក្រោយចុះតែបើលោកព្រួយបារម្ភអាចឲ្យលោកវាមានរូបភាពណាមួយដែលខាងណាមួយសុវ័យចិត្តលោកគ្រាន់តែហៅវិខុសរូបនឹងមកឲ្យបាត់បញ្យលអញ្ចឹងណាណែនាំឲ្យបដូររិយាបត់បន្តិចឬក៏ធ្វើអីណែនាំតិចតួចទៅបានដែរក្នុងរៀនមេបាគេអានេះទឹកបោទៅវិច្ឆិកោះទ្វាទីចេញពីបន្ទប់ធម្មតាមិនឃើញបំណងលោកមាត់ហ្នឹងខ្លាំងដៃមែនទែនខ្ញុំខ្ញុំឃើញវីដេអូទឹកកោះទ្វាធ្វើបរិមគ្រឿងចោហើយលោកដូចគ្នាហ្នឹងចាតិកាមានសិទ្ធិយ៉ាងទេហើយលោកយោមណាមដានបានដឹងច្បាប់វិន័យចាតិកាមានសិទ្ធិយ៉ាងក្នុងធម៌វិន័យព្រះចាតិកាគាត់នឹងជាសមាជិកមួយរូបដែលជាចាស់ព្រឹទ្ធាធិការឬក៏ចាស់ទុំជាងគេដែលមានពុទ្ធសិទ្ធិក្នុងការផ្ដើមជបល់ប៉ុន្តែសម្រាប់លើសងទៀតខ្ញុំទាន់ទេចាតិកានៅក្នុងធម៌វិន័យតាមច្បាប់របស់ព្រះគាត់នឹងជាបុគ្គលដែលមានភាពចាស់ទុំមួយរូបដែលមានពុទ្ធសិទ្ធិខ្ញុំស្គាល់ពុទ្ធសិទ្ធិឬប្រាពីទៅវិញដែលមានអធិភាពជាងគេនៅក្នុងការដើមយោបល់ដើមយោបល់ទេណាស្នើយល់ទៅឧទោដោយតាក់តែច្បាប់នៅណាគេអាចស្នើបានឧទោមន្ត្រីបរដ្ឋាភិបាលធំធំនាយករដ្ឋមន្ត្រីឬក៏សមាជិកប្រតិភិយាអីពួកគេហ្នឹងឬក៏ពលរដ្ឋទូទៅប៉ុន្តែភាគច្រើនគឺអ្នកអស់ហ្នឹង
មានអតិភិបជាងគេក្នុងការស្នើប៉ុន្តែមិនមែនអាចទេលោកចង់ដែរទេចារិកាក្នុងធរវិន័យគាត់ជាបុគ្គលដែលមានអតិភិបជាងគេក្នុងការនាំស្នើយបល់ពីអីមួយធ្វើអីមួយប៉ុន្តែសំមិនអាចកុំបាច់និយាយដល់ថ្មីដល់ប្រើសិទ្ធិទៅបដិញគេចេញទីបន្ទប់ទីអីមហែងអ្នកលេងហើយដូច្នេះម្ចាស់ធនួស្មាននិយាយត្រង់ស្ដាប់ថាបើវាលោកចេះដេកជ្រាវលោកដេកជ្រាវខ្លាចរត់សុបាយចិត្តលោកទាំងដែលលោកដឹងថារត់មិនបានធ្វើអីមកនោះតាមពិតទៅរត់មិនបានគិតអាក្រក់អីនឹងសកម្មជនទេត្រូវបំផាច់វិខុមករូបទឹកខ្សែធွာខ្សែអីនិយាយពីសិល5គឺចង់បានចាប់ទៅគ្រាន់ថាឲ្យវាទៅត្រូវចង្វាក់ត្រូវភ្លេងនៅក្នុងសម័យដែលយើងវិបាកអារម្មណ៍របស់រដ្ឋគឺចង់ឲ្យយើងនឹងជាយុវជនដែលត្រូវចង្វាក់ត្រូវភ្លេងតែប៉ុណ្្នឹងទេឧទោបើយោមជាម៉ែឪក្នុងគ្រួសារមានសម្ពាធខ្ចីកខ្ចីភ្លើងអ្នកចិត្តខាងស៊ីដល់ពេលចុងរឹកពីរបស់យើងជាមួយនឹងម្ចាស់ដំណុលជាមួយនឹងស្អីដែលយើងខ្ចីនឹងហាមគេដករឿងបបាក់តិចរឿងត្រូវភាសាខ្មែរយើងរត់យើងរឿងត្រូវជាមួយអាឆ្វេងជាមួយអាស្ដាំហើយតែចង់ធ្វើចង់មិនគុំតឡើងថ្មងដូចចៃប្រមាណទៅតើបើអត់មានកលាំងយកតពីសង្គ្រាមមកមានមកជួម្នាក់នោះមានអីទាំងយើងទាំងគេនោះទទួលខុសត្រូវអស់នេះដល់ពេលចង់រត់ដល់ទៅមានកលាំងទេมันអាចខ្លាចជាម្ដាយឪពុកមួយខែងរ៉ែងថាកូនធ្វើអីក៏បានដែរដូច្នេះបើឪពុកម្ដាយយើងរៀនត្រូវជាមួយម្ចាស់ដំណល់យើងក៏រៀនត្រូវតាមនោះរងកម្មរងទុកអស់នេះទៅប៉ុន្តែនៅក្នុងសម័យណាដែលយើងមានកម្លាំងស្មើឬលើសយើងរកភាពយុត្តិធម៌យើងសំដែងរឹករបស់យើងបានជាខែងរ៉ែងបានខ្ញុំមិនអរិយាបទបោះរត់មកពីដើមទីមកមិនគុំប្រឆាំងជាមួយប្រទេសដល់ពេលសងគុណជាពាក់គុណគេសងគេឡើងរាប់សិបឆ្នាំទៅហើយមកដល់ពេលឥឡូវបានចាប់ដើមចេះឆ្លើយតបទៅគេវិញថាហេជាពាក់ដល់ណាទៀតប៉ុណ្្នឹងហើយចុះមិននិយាយយ៉ាងទាំងពីដើមតាំងពី93មកមិនគុំនិយាយយ៉ាងនិយាយយ៉ាងកៅទេបាច់កអបអេស៊ីស្រុកមាននឹងចង់ផ្ទុះគេណាក៏បានដែរវាក់ចង់និយាយត្រង់អត់ត្រឹមហ្នឹងដល់ពេលឥឡូវរៀនត្រួតបាដែរដូច្នេះខែងតែខ្លះទៅកំពុងហែពេកអញ្ចឹងហើយបើយើងចូលរួមពង្រឹងស្រុករបស់ខ្លួនក្នុងវិស័យណាក៏ដល់វាត្រួតបាបន្តិចទៅតិចទៅតិចទៅទៅអង្គើរបស់លោកហ្នឹងទៅជាអង្គើរដែលទទួលនៅបានសារវិញហើយបាទតែស្ដីដល់របស់លោកដែលធ្វើក្នុងពេលឥឡូវហ្នឹងវាត្រូវចង្វាក់ត្រូវភ្លេងវាទទួលផលល្អទទួលអានិសង្សនៅក្នុងស្ថានទីដែលកំពុងតែអញ្ចឹងបើតាមពិតទៅរត់មិនបានទៅធ្វើអីលោកគ្មានឋានៈលើណាមួយគេទៅធ្វើអីព្រោះហេតុពើក៏ប៉ុណ្ណឹងប៉ុន្តែមកពីព្រះគ្រូចារិកាហ្នឹងលោកចេះតែគិតខ្លួនលោកជ្រុលលោកខ្លាចខ្លាចនៅក្រៅវត្តខ្លួននោះវាអត់រៀបសារអញ្ចឹងនៅពេលយ៉ាងលោកក៏ធ្វើយ៉ាងទៅប្រើអំណាចរបស់លោកទៅរឿងវាប៉ុណ្ណឹងតែញោមឈឺចិត្តរឿងហ្នឹងខ្លាំងណាស់មិនមែនសេះឲ្យដេកឈឺចិត្តហ្នឹងទេញោមតែនិយាយតែដែរចឹងឲ្យតែយើងបដឲ្យមនុស្សលោកកាន់ការងារត្រង់យើងចាំនឹងតែកាត់ទៀតចាស់ជ្រើណាពួកយើងខឹងអានឹងបាច់ងាត់មកអានឹងមានកូន3 4នាក់អញឲ្យវារៀនចោះអស់ហើយរុញវាសោកវាមិនក្តោយវិញឲ្យទៅវាកើតទៅជាអ្នកកាន់ការងារធំធំអស់ឲ្យទាំងនេះថាតទៅភាគច្រើនគឺកូនខ្មែរដែលមានអរមតិកម្មការងារជាតិភាគច្រើនគឺមនុស្សចេះដឹងកម្មការងារមិនថាតំណែងសូម្បីតែចាត់ចែងការក៏ដោយដែលឲ្យទៅសូម្បីតែអាចារ្យវត្តត្រូវតែចេះញុំធ្វើអញ្ចឹងឲ្យបានទៅអស់រឿងហើយតែទួយវិញបានត្រឹមបញ្ជុំខឹងណាសុចិត្តណាមិនគួរណាអញ្ចឹងទេមិនគួរណាអញ្ចឹងទេបិទ Facebook អស់ថ្មស្អីឡើងបើកមកអញ្ចឹងទៀតទៅរករឿងថ្មីមិនទៀតណា
យ៉ាងយ៉ាងយ៉ាងទេអញចង់រត់ទៅកើតច្រើនជាងឯងទៀតឯងនឹងក្រំឈាមងាប់ហើយខ្ញុំតន់ណាដូចនេះឆ្លើយខ្លីថាលោកធ្វើខុសឯងលោកមានខុសឯងព្រោះថារឿងវិការៈបន្តិចមិនសូវត្រូវចង្វាក់ត្រូវគ្នាជាមួយនឹងមេបាហើយមេបាក៏បានថាអីដែរប៉ុន្តែរងរងពីមេបាហ្នឹងគេថាដេកយកសក់ខ្លួនឯងហើយក៏សម្រាប់ធ្វើចង់ទៅចឹងដល់លោកមិនខុសអីផងដូច្នេះបាច់រកខុសរកត្រូវអីទៀតទេវាសម្រាប់ថាប៉ុណ្ណឹងហើយរកវត្តថ្មីនៅទៅរៀនសូត្រតទៀតលោកអស់នឹងត្រូវគុំក្នុងចិត្តទុកអញត្រូវកាន់ការងារអ្នកធំធ្វើការងារធំជាងនឹងបានជួយជាតិបានអ្វីដែលត្រូវគិតត្រូវគិតអញ្ចឹងមែនដេកឈឺចិត្តហើយអញរត់ចង់ស្រុកហើយអញលេងនៅស្រុកខ្មែរឃើញយុវជនខ្លះក៏ស្គាល់គ្នាក៏ថាអញខ្ញុំកណាធ្លាប់មើលសុភ័ក្រទៀតណាធ្លាប់មើលសុភ័ក្រមើលសុភ័ក្រយូរហើយមើលសុភ័ក្រយុវជនគួយមើលទៅឃើញសំឡេងរបស់វីរកម្មរបស់ដូនតាពីមុនខ្លះគាត់ខ្លះគាត់ថាបើខ្ញុំមានបុណ្យកុសលអាចជួយខ្ញុំបានមែនមកសូមឲ្យកើតជាខ្មែរទៀតសូមឲ្យដួងវិញ្ញាណក្ខន្ធនឹងជួយអន្តូលឲ្យខ្ញុំនឹងបានកើតជាខ្មែរម្ដងទៀតពូហើយបានថាចောင်းព្រោះគាត់ថាពិបាកគ្នាណាស់និយាយគ្នាបានទេមកជួយឲ្យបានទេពេលវេលាអត់គ្រប់បើគាត់បានកើតម្ដងទៀតគាត់នឹងធ្វើទៀតមើលពីរបស់គាត់ទៅមោទនភាពដែរណាដល់ពេលមកយុវជនយើងដែរគាត់ថាអញមិនចង់ទៅស្រុកនេះទេសូត្រកើតអីផងគាត់ថាគេជេរពីបែកម៉ាត់អីលើកមិនអីចឹងផកអីមួយងាប់តែជាតិណាក៏ដែរអញចង់កើតខ្មែរទេគេថាចឹងមិនអញគាត់កើតអីគាត់ថាកើតអីកើតតែអញចង់កើតខ្មែរអាត្មាអត់មានស្ដាយអ្នកចង់ទេឬអ្នកចង់វាអអើអើឯងខ្ញុំគួរកើតខ្មែរទៅឆ្លាស់ទៅទៅកើតអវជ័យទៅជួយបន់ស្រន់ជួយធាក់ពីក្រៅកំកាត់ខ្មែរទៀតទៅឆ្លាស់មិនទាន់បានឃើញស្អីផងហូអីណាគាត់ទៅចង់កើតខ្មែរស្រុកនេះទៅកើតទេខ្ញុំទៅស្រុកគេឲ្យទៅរកអាស្រួលស្រាក់ស្រាប់ហ្នឹងណាទៅឃើញអាមេរិកស្រួលទៅឃើញកូរ៉េស្រួលទៅឃើញអូស្ត្រាលីស្រួលទៅឃើញបារាំងអាល្លឺម៉ង់ស្រួលគ្មានប្រំធ្វើអីក្នុងស្រុករបស់ខ្លួនឯងប្រំទៅហ្មងឃើញមើលគេនោះអីខ្លួនអាយអត់ទៅអីទេប្រាប់ទៅស្រួលឡាមើលកាយគេចេះតែជ្រែងចេះតែម្យ៉ាងជ្រែងអត់ទៅអីទេជ្រែងចេះមើលខាងគេស្រួលឡាមើលឯងហ្នឹងស្អីទេស្រួលបាត់ទៅអីដែរអត់ទេយ៉ាងអាយ៉ាងចឹងទៅអស់ទៅឡោដែរតើពូប្រាអីថាញ៉ៃលញ៉ៃលើទឹកចិត្តលោកចៅអង្គហ្នឹងកូនចៅអង្គហ្នឹងថារឿងប៉ុណ្ណឹងវាធម្មតាទេមុនរៀនតឲ្យជាប់បណ្ឌិតនោះបណ្ឌិតទៅបើថាសឹកទៅវិញទេធ្វើមន្ត្រីណាមួយចឹងចូលកម្មការងារអីមួយឬក៏ការងារសង្គមស៊ីវិលក៏បានដែរពីនោះយើងមានសមត្ថភាពធ្វើរឿងខំយ៉ាងហ្នឹងមកចាស់ទៅកាប់ដេញទៀតណាយើងនៅជាប្រខុសចឹងហើយយើងត្រូវគេដេញចឹងប៉ុន្តែលោកចាក់ខុសទេកណាថាចឹងគ្មានកន្លែងខុសទេយើងមានអីសួរទៀតដែរថាឆ្លើយចំនួនអ្នកសួរតាមឆាតឥឡូវមិនឆ្លើយចំនួនយំសួរសួរបានយើងជិតមានលេខទៅគ្មានរឿងអីនិយាយនេះបានទេខ្ញុំស្រុកយើងស្រុកសន្តិភាពមានអីណាដែលនិយាយបានខ្ញុំដែរណាគាត់និយាយចឹងខឹងដែរនិយាយត្រង់ត្រង់ទៅគឺចេះប្រឆាំងឯណាស្ដាប់អយុលមនុស្សខ្មែរទៅស្ដាប់គ្នាបានហ្នឹងរដ្ឋយើងក៏ដេកព្រួយរឿងហ្នឹងគាត់ចេះតែព្រួយព្រួយខ្លាចមានខ្មែរមកក្រុមទៅបរទេសប្រឡងខ្មែរមកក្រុមទៅទីមួយបកអរឿងស្អុយឈ្មោះច្រើនពេកបកអរឿងស្អុយឈ្មោះក្នុងស្រុកធម្មតាផ្ទះមួយទៅបីថាដឹងថាខ្លួនមានគុណវិបត្តិហើយគាត់មិនចោលឲ្យគុណបានហើយទៅក្រៅដែរព្រោះប្រខាត់ប្រយោជន៍
មិនមែនមិនមែនអត់មានមិនមែនមិនវាបដិសារអីខ្លួនមានគុណវិបត្តិត្រូវបានគេហែកមិនមែនអត់ទេបន្តែក៏មិនចង់ឲ្យហែកទៅក្រៅដែរព្រោះអីប្រយោជន៍សេដ្ឋកិច្ចប្រយោជន៍ទេសចរប្រយោជន៍មុខមាត់លើឆាកអន្តរជាតិអានោះពលរដ្ឋមិនគិតទេពលរដ្ឋគាត់គិតខ្លីៗតែម្យ៉ាងថាបើវាខោខើអញ្ចឹងលាក់អីបង្ហាញមុខវាទៅវាត្រូវមែនមនុស្សបាញ់សម្លាប់គេដូចថ្ងៃមុនយើងទៅលាក់វាមុខវាអីចោលអញ្ចឹងអបញ្ញាអាចអញ្ចឹងបង្ហាញវាទៅវាចង់មែនទេញោមបន្តទៅរូបភាពនោះវាសាយទៅបរទេសបរទេសគេមានរកយើងទេតែគេដឹងថាកន្លែងណាអសន្តិសុខហើយគេមកលេងឯងមានប្រាសាទល្អប៉ុណ្ណឹងតែចង់មានប្រាសាទដប់ដែរឲ្យទៅលឺច្រើនច្រើនណាលឺឆ្នាំញៀនលឺអំពើបេសកកម្មបេសកចាយឬក៏ជួយដូរមនុស្សវាជាតលិចឧទោណាគាត់មានរឿងអយុត្តិធម៌ស្អីជាផ្សាយអញ្ចឹងទៅអត់មកប្រដែរដល់ពេលមកទៅវាដូចសពថ្ងៃអញ្ចឹងស្ងាត់ឈឹងអញ្ចឹងទីមុនអញ្ចឹងទោះបីថាសោយក៏មិនចង់ឲ្យទៅក្រៅដែរវាខូចអញ្ចឹងអត់សប្បាយចិត្តជាមួយឯងអត់សប្បាយចិត្តជាមួយទេជួនដល់ពេលទី2ព្រួយខ្លាចនារាមួយយកលេះយកលេះក្នុងរឿងហ្នឹងទៅអើរដ្ឋាភិបាលនេះខុសខើណាបានធ្វើបាបក្រុមមនុស្សដែលយើងមិនអាចទទួលយកបានទៅបងប្អូនយើងនាំគ្នាក្រោកឡើងណាក្រោកមកចោះចុចក្រោកឡើងឈូអូយាយតាគូគុំតាមីងលេងតាបៀមកវិកាត់ដេរោងចាក់គាត់ក្រោកហ្នឹងមែនពួកនឹងក្រោកទេពួកផ្សេងក្រោកដល់ពេលពួកផ្សេងវាក្រោកទៅសពរត់ដឹងឧទាហរណ៍ណាអាត្មាគាត់លេងអុកញោមមើលទេរត់ដឹងហីពួកនឹងខូចហ្នឹងមកក្រោកចំបកកលេះអីបក្រាបទៅបានរូបភាពក្នុងខ្សែទៅក្រៅទៀតបរទេសក្បែរខាងមកអបក្រោយក្រោមលេះការពារប្រជាជនអញដូច្នេះសង្គ្រាមសត្វពីអាវុធឆ្លងដែនមកពេលនោះយើងឆេមម្ដងទៀតហើយឆេមម្ដងទៀតកំថានៅមួយយូរកំថានតាលីអូមានធ្លាក់ផងតែម្ដងទៀតណាដូច្នេះបញ្ចាត់ណាដេកតែព្រួយទេដេកដេកមកខំក៏យល់សពគ្នារឿងនោះដែរមិនឲ្យមានឡើយហើយចេះតែសរសើរពីរឿងសន្តិភាពអីសម្ដៅយកមិនមានអាហ្នឹងតែមនុស្សពួកខ្លះគាត់មិនប្រារព្ធរឿងហ្នឹងឯងគាត់ប្រារព្ធរឿងថាអញរស់នៅមិនតោះឆ្នះក្តីផងសន្តិភាពអ្នកគាត់ពុកខំទៅសន្តិភាពម៉ែវាពីម្យ៉ាងម្នាក់តែអ្នកខ្លះគាត់ថាសន្តិភាពគាត់ចង់ដៅយកអញ្ចឹងកុំឲ្យមានទៀតហើយខ្លាចពេកដល់ពេលព្រួយពេកត្រូវសកម្មជនយុវជនធម្មតាគាត់ទៅធ្វើកម្មវិធីសាធារណៈព្រួយខ្លាំងពេកទៅមិនលើកលែងផងអញ្ចឹងបានខ្ញុំកណាននិយាយខ្លីថាអំពើនោះវាល្អមែនប៉ុន្តែវាអត់សូវស៊ីចង្វាក់ស៊ីភ្លេងវាមានវិការៈទៅពីមូលហេតុឲ្យប្រចាំតែការនោះដេកអត់លក់ដេកទៅចេះស្អស់យីមកទេអានមកទេអានដេកលក់ចេញតែដេកលក់ឈួតចឹងទៅវាគ្រាន់តែនិយាយណែនាំលោកនេះទេស្រុកជើងវាចាំយ៉ាងមិនឲ្យអ្នកចេះធ្វើការនោះណាអានោះឲ្យតែឲ្យតែមូលហេតុនៃបន្ទុះដែរថាបន្ទុះទៅចុះរួចកូននោះទៅរៀនកុំទៅព្រៃកុំរៀនកូនឲ្យទៅផ្ទះជាងកងទឹកផ្លិតចេះអានោះក៏ជួយអំពលណាស់ដែរបើមានថាដែរឲ្យចេញទៀតហើយការមុតអាត្មាថាម្ដងគេរករឿងម្ដងកុំពាក់អង្កាំខ្ញុំរត់ទៅព្រៃកុំចាំទេវតាក្លែបលើមេឃកុំរងចាំទឹកមុនវិទ្យាល័យកុំឈួតនិយាយរួចកូនទៅវិស័យទឹកនើបវិស័យភ្លឺស្វាងទោះបីថាមិនពាក់ព័ន្ធសាសនាដូចទៅនោះទៅរៀនហាណាតិចទៅបនទៅសាភះទៅអីទៅចាំចាំអញវាយងាប់អត់បាយវាយប្រទេសហានៀបតែឈួតចឹងទេឲ្យចាស់មកទៅភាសាទៅទីគាត់ស្ដាប់ដាច់ពួកហើយយើងក្រោយនោះឲ្យវាងើបមុខទីពាក់ចំណឿនហ្នឹងផងហើយរត់មករៀនសូត្ររត់មកចូលធ្វើការមួយរត់នេះការងារឯកជនដល់សង្គមស៊ីវិលទៅ
បែបទំនោរប្រឆាំងស្ថាបនាដល់បែបទំនោរស្របទាំងស្រុងឲ្យដឹងឲ្យតែចេះដឹងសិនមកស្រួលចេះនេះខ្ញុំទៅក្រាបលុំក្រាបលុំខ្ញុំចំខ្ញុំមានឲ្យគេយកអីអាចឲ្យតែអាចម្ដុំមកវិញហ្នឹងបន្ទាប់ពីធ្វើចង់ឲ្យបានអាចម្ដុំមកវិញមានបានអីទេបានចិត្តនឹងវល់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 អូកែវល់ទៅវិញស្រុកអាមកបកយួនចូលទៅជិត100,000អ្នកមុនវិញងើបពេលហ្នឹងអាចឈួតវាចេញត្រាស់ចំពេលវាល្អវាបាទតែនាំនិយាយហ្នឹងក្តៅក្រហាយតែតែមិនចង់ឡាយឡាយនេះខ្ញុំសួររឿងហ្នឹងវាខ្វះពេលត្រាស់ណាវាត្រាស់ដឹងអាពេលរឿងមួយធំដែលពលរដ្ឋត្រូវគិតវាចេញត្រាស់ភ្លាមដូច្នេះបានគ្មានហេតុផលអីដទៃក្រៅគ្រុញទៅរៀននេះរៀនហ្នឹងសាសនាក៏រៀនជាតិក៏រៀនហើយចូលធ្វើការទៅគុំគួយតរុទៅអមបានអីទេខ្ញុំគួយតខឹងគេលើ Facebook ណាចុះទៅធေါ်ពុកបលួយលោមពៀនស្មារតីជំនឿបំពុលអើទៅធ្វើមិនឈ្នះគ្រាន់តែយើងខឹងទៅពួកនោះសាបទេវាមិនសាបទេវាទៅអទៀតវាដោះហើយម្ដង10-20ពួកតយើងរៀនចេះទីមួយយើងទៅសាបពីយើងមុនយើងអត់ទៅចំទេទីពីរយើងបដោះសមាជិកដែលវាទៅសាបនឹងនោះដែរយុគសម័យមើលបើមន្ត្រីតាមភូមិឋានភូមិមិនថារដ្ឋមិនថាស្ថាប័នក្រៅរដ្ឋមានការយល់ដឹងថាចំវាអត់កើតត្រង់នេះដែលហើយទោះបីចំណេះដឹងក្នុងការមើលថាណាល្អណាក្រក់ខ្សែក្នុងសង្គមណានាំពលណានាំពលចេះមើលតាមចំទៀតអានេះត្រូវ report report page ចោលនេះត្រូវបិទនេះត្រូវ block នេះត្រូវជួយ share ត្រូវចេះមើលតាមចំទៀតមិនមែនឲ្យតែគេដាក់អីមកទិញ168ហេងហេងឲ្យ50មីងមីងលុលេនិយាយមិនទេមីងមីងហ្នឹងសាធុសាធុសូមឲ្យកូនចៅរកស៊ីមានបានលុយហូរចូលមកធ្វើចំលុយហូរចូលមីងឯងខំលុលេតែត្រែកឡោកឡោកណាស់បានលុយសិល្បៈវិធីរបស់យើងខំត្រែកឈុំឈរណាស់បានលុយបើហេងហេងបានលុយលុលេតែទៀតបើញោមឈឺចាក់មករឿងដូចជាដើមតែសូមវិញណាញោមនាំកូនចៅរបស់ញោមទៅតែចង់ច្រើនទៅស្ដីបន្ទោសតែ2ទៅ3ប៉ុន្តែធ្វើអំពើឆ្លោយត4-20ដូច្នេះត្រូវរៀនមានអីក្រៅពីរឿងហ្នឹងឯងស្មានដល់ណែនាំថាម៉េចមើលឆែកមើលតិចខ្ញុំនឹងឃើញស្អីទៀតណាត្រូវស្គាល់ការកំស្នេហាជាតិតអាញ់ពេកតែស្នេហាជាតិច្រើនវាមិនខុសទេស្នេហាជាតិដូចច្រើនវាល្អព្រោះតែការប្រើរបស់យើងកុំឲ្យវាខូចវាខូចផលប្រយោជន៍វាខូចស្ថានភាពវាខុសចង្វាក់វាខ្លាយទៅជាកូនចឹងទៅជាកណាត់ជូតមាត់របស់អ្នកដទៃកុំឲ្យវាចឹងថប់តែប៉ុណ្ណឹងក៏បានខ្ញុំអាត្មានិយាយតែប្រហែលឡាយអាត្មានិយាយតែអញ្ចឹងការចាប់ទំនោរដឹកនាំរបស់រដ្ឋខុសតែនាំមកនៅវិនេះបន្តិចដងទេអាត្មាលើកទូយ៉ាងនិយាយទៀតតាមចង់ចេះលើនិយាយទៀតវងកញ្ចក់ខ្ញុំសិតតែដឹងប្រវត្តិសាស្ត្រទាំងអស់ហើយមិនកំបានទេសម័យដែលបារាំងមិនទាន់ចូលមកក្នុងស្រុកយើងសម័យនោះយើងនៅក្រៅណាគេត្រុសត្រុសសម័យនោះសៀមផងជួនផងមែនណាខ្ញុំបានផែនទីដែលកូនសៀមយកទៅផុសរាល់ថ្ងៃហើយវាចំអកខ្មែរតែខ្មែរឯងទៅបានបកកើតទឹកដីដល់70ឆ្នាំផងហើយវាថាចឹងព្រោះវាចង់និយាយថាពីមុនវាជាម្ចាស់ដីខ្មែរតែឃើញផែនទីពុះគេគោះដល់ចាមក
បើយល់មិញថាគោះដល់ណាទេពីអ្នកហ្នឹងកាលនោះយើងនៅក្រោមគេណែនេះហើយព្រះរាជាព្រះអង្គវាអត់មានកម្លាំងធ្វើម៉េចពលរដ្ឋវាតិចមន្ត្រីវាខ្សោយកងទ័ពវាអត់ហើយកើតចំដដាលគេតែពីខងខាងកំណត់អក្រក់រួមគ្នាធ្វើបាបទេតែធ្វើម៉េចតែធ្វើម៉េចជាក់ដែរណាមិនគួរយកថាកុំចឹងទេមិនគួរណាចឹងអាហ្នឹងមិនដោះស្រាយទេមិនបើព្រះអង្គមាន Facebook លេងព្រះអង្គមិនគួរសៀងគួរណាចឹងទេអយុត្តិធម៌ណាព្រះអង្គធ្វើចឹងទេព្រោះធ្វើចឹងវាដាក់បានអីដល់ពេលយើងដេកទៅរោហ្នឹងឯងប្របាក់អង្គឌួងដេកលក់ទេព្រះអង្គខ្ញុំឃើញបាត់អង្គឌួងមុខជ្រួញដេកលក់ទេមិនដឹងធ្វើម៉េចរកផ្លូវដោះស្រាយមិនឃើញដូចយើងអង្គុយលេងអុកឲ្យតល់ច្រកធ្វើម៉េចទេអញខ្លាចតែបាត់ប្រទេសចឹងអាបាត់វាំងរបស់ខ្លួនឯងទៅម៉ានទេងាប់ទៅបាត់ហើយមានអីទៀតវាក៏ប៉ុណ្ណឹងផងរាជវងប៉ុណ្ណឹងស្ដាច់អីបាត់ក៏បាត់ទៅប៉ុន្តែការចំខ្លួនឯងសោយរាជបាត់ប្រទេសនេះដូចស្ដាច់មហាហានទេអង្គុយទៅយំហ៎បាត់ប្រទេសហ៎អញដល់ពេលចឹងរងនឹកឃើញវិធីចាត់ទុកថាសំណាងដែរសម័យនោះវាជាសម័យតែថាពួកដើរដាក់អាណានិគមឬគេពួកប្រទេសខ្លាំងខ្លាំងពួកបារាំងពួកអង់គ្លេសចាត់ពួកអង់គ្លេសបារាំងពួកព័រទុយហ្គាល់ពួកអីហ្នឹងវាដើរខ្សែអំណាចដល់ពេលអញ្ចឹងយើងទៅអញ្ជើញបារាំងដំបូងសុំគេមកមើលសិនមកគេចង់មកផងគេថាទឹកដីនឹងទូឆ្ងាយទៀតដល់គេមកទៅគេចាក់អារម្មណ៍វាល្អវាល្អវាមានប្រយោជន៍របស់គេគេក៏ប្រមមកឲ្យមកដំបូងហ្នឹងមិនមែនមកធ្វើអាណាភិបាលយើងមិនមែនមកដាក់អាណានិគមណាអាណានិគមខុសពីអាណាភិបាលទៀតមកត្រឹមជាអាណាភិបាលទេមកលុបលាន់សិទ្ធិអំណាចរបស់យើងទៅរឿងខាងក្រៅទេរឿងខាងក្នុងព្រះអង្គរៀបចំច្បាប់មិនដឹកនាំត្រីមិនកុម្មុយនីសមិនសេរីមិនអារឿងរបស់ព្រះអង្គទៅឯបារាំងគេមកគឺគ្រាន់តែនេះគេមកជួយការពាររកខុសរកត្រូវឲ្យជាមួយនឹងបរទេសដូចសៀមដូចយួនអញ្ចឹងគេនោះបានយើងបានទឹកដីមកវិញនៅប្រវត្តិសាស្ត្រមានចម្បាំងបារាំងជាមួយនឹងសៀមខ្មែរណាមានកម្លាំងទៅច្បាស់បារាំងច្បាំងឲ្យសៀមរៀបទីមានជ័យអញ្ចឹងទៅច្បាំងយកវិញអត់អត់ផងបារាំងច្បាំងដល់ពេលសៀមវាមិនឈ្នះបារាំងណាបារាំងទៅលើវាមិនប្រងឲ្យណាតោះតែច្បាំងតែបានប្រោចចូលសិទ្ធិសញ្ញាដកទៅវិញយើងក៏ចាប់ដើមមានទឹកមាត់លេងដោយសារយុទ្ធសាស្ត្ររបស់ប្របាទអង្គឌួងព្រោះអង្គនោះធ្វើមិនមានយកគេមកបន្តពីលើដល់ពេលនៅយូរយូរទៅគេឆ្លាញ់ផលប្រយោជន៍ដែរគេពិបាកគុំក្រងយើងពេកគេក៏រៀបចំការដំណំក្នុងស្រុករបស់យើងរៀបចំច្បាប់ខ្លួនឯងបង្កើតកុំសុលបង្កើតមន្ត្រីរបស់ខ្លួនឯងកែតម្រង់ខ្លួនឯងក៏คล้ายទៅជាអាណានិគមដែរមានន័យថាគេលុបលាត់ផ្ទៃក្នុងដល់ដាក់ត្រីមិនដូងត្រីមិនប្រើសិទ្ធិណាច់មិនអាហ្នឹងចូលអាណានិគមតែទោះបីថាអាណាភិបាលអាណានិគមនោះក៏មានផលប្រយោជន៍មួយយ៉ាងដែរវាជួយបដោះពេលកុំឲ្យទាំងសងខាងនឹងធ្វើស៊ីយើងតែប៉ុណ្ណឹងហើយក្នុងចន្លោះនោះយើងក៏មានពេលបង្កើតកូនបង្កើតចៅមានពេលរៀនសូត្រញោមឃើញប្រសងរបស់ខ្មែរយើងត្រីរបស់យើងវាដើរសិទ្ធិជាបារាំងសិទ្ធិរៀនមួយបារាំងរៀនតាំងពីសង្គរក្រិតរៀនតាំងពីអសរថ្មបច្ចេកវិទ្យាអីក៏រៀនពីខាងនោះមែនទេមួយយ៉ាងដែរកំណែតម្រង់សាលារៀនរដ្ឋបាលសពថ្ងៃរបៀបរៀបចំក្រមសិទ្ធិបារាំងជួយដែរញោមហ่าហេតុអីបានត្រូវនិយាយរឿងហ្នឹងនៅក្នុងសម័យនោះណាមានមន្ត្រីខ្លះស្នេហាជាតិមានពលរដ្ឋទូទៅខ្លះស្នេហាជាតិគាត់មិនគិតអីច្រើនទេគាត់គិតថាអាគេធ្វើបាបអញសោកខានោះវាទុកមួយហើយអាបារាំងក្តោងវែងក្នុងសភាគជាអាក្តោងវែងវាមកនេះឯងទៀតខ្លះគេជេរស្ដាច់ផងគេជេរស្ដាប់គេស្ដាច់ទៀតធម្មនិយពលរដ្ឋនាំគ្នាបង្កើតចលនាដើម្បីប្រឆាំងមួយបារាំងហើយប្រឆាំងមួយបារាំងបើស្អាតអ្នកនាំមកបើបដិញបារាំងចាក់បដិញបារាំងចាំងទៅអូថាបើយើងបដិញបារាំងទៅបារាំងទៅវិញណាអញទៅវិញហ្នឹងធុញណា
អាណាចូលអាពីគ្រឿងបញ្ចូលមកយើងមានតង់កម្លាំងណាទុះដល់ពេលអញ្ចឹងយុវជនដែលចាក់តំណូលរបស់រដ្ឋអត្រូវចាក់តំណូលរបស់រដ្ឋអត្រូវចេះតែគិតថាប្រអងក្បត់ជាតិបាទក្បត់ជាតិមិនអបរាញ់ចូលមិនធ្វើក្រោមគេអញ្ចឹងមានអត់គេដែរចេះតែជេរតែប៉ុណ្្នឹងក៏នាំគ្នាបង្កើតរូបភាពលោកឲ្យមានដាវមានព្រួយផ្លាយយីហេរ៉ូរបស់ពលរដ្ឋតាមស្រុកច្បាំងមួយបារាំងហើយនៅពេលដែលខ្មែរងើបធ្វើចលនានោះក៏មិនមែនមានតែខ្មែរដែរអាមួយដែលនៅជាមួយយើងយូរវាតាមយើងដល់មិនដល់វាបង្កើតចលនាបដិវត្តន៍មកកផ្លុះឈ្មោះសត្វតែខ្មែរចង្អល់មុខស្ដាច់ចង្អល់មុខបារាំងចាប់ចាប់ដល់ពេលយើងអាចយើងមានទឹកចិត្តស្វាញ់ជាតិនោះមិនចាប់ដើមមើលទំនោរអញក៏ពោះស្អប់បារាំងផងឥឡូវចលនាបដិវត្តន៍មកចូលចូលមានជាប់ចិត្តមួយក៏ចូលទឹកដួលបារាំងទឹកបាញ់មួយបារាំងទឹកសម្លាប់មន្ត្រីមានចលនាបដិវត្តន៍មួយខ្លះទៀតនៅក្រោមលេសថាប្រឆាំងបារាំងដូច្នេះឲ្យតែមន្ត្រីណាមន្ត្រីខ្មែរណាឲ្យទៅគាត់ធ្វើការមួយបារាំងដាក់ទៅចោលទៅចោលប្រកាន់វាថាកដោងវែងពួកកដោងវែងលោកសងអង្គណាចេះនៅខាងរដ្ឋដាក់ទៅចោលទៅហើយបើវាលើកតបទៅវត្តណាទៅតំបន់ណាវិញដុតសភៅទៀតហើយដុតសភៅខ្ញុំឆ្ងល់ទេខ្ញុំដែរមើលរឿងអាចារ្យមាននៅមេសរប្រច័ន្ទព្រៃសរប្រច័ន្ទចូលទៅវត្តដុតតាំងពី3ដកក្បួនថាត្រាហេតុអីឯងប្រឆាំងមួយបារាំងដុតទៅស្អីថាយើងតាមវាមិនទាន់នោះថាអាចារ្យមាននោះមិនខ្មែរណាវាគ្រាន់នៅខ្មែរយូរហើយវាគ្រាន់ស្រែយើងប្រឆាំងបារាំងដល់ពេលបានវងមកមានណាទី1បានសម្លាប់ត្រីខ្មែរទី2បានកាត់បន្ថយកម្លាំងបារាំងទី3បានឆ្លៀតបំផ្លាញអ្នកចេះដឹងប្រយោជន៍ខ្មែរឲ្យហើយត្រៀមឲ្យហើយបារាំងដកទៅកណ្ដាលមកវិញទៀតគេធ្វើអញ្ចឹងហ៎ឯយុវជនយើងគិតតែកទុបតិញអញចង់បានជាតាអញប្រឆាំងប្រាំងខុសដែរអើមានអីខុសបើបរាងប្រជាជនមិនបានយល់ថាអត់សន្តិងថាឡើយរដ្ឋយើងកើតតាមក្តាប់ក្តួមិនចង់ធ្វើអញ្ចឹងទេវាមានពួកថោកទេផ្លាតតែវាចង់ធ្វើអញ្ចឹងមែនវាដូចឆ្កែឆ្មាអញ្ចឹងវាមិនខ្វល់អីទេប៉ុន្តែមន្ត្រីភិជ្ជរស្មាតានេះអត់ចង់ជឿចាត់ដូចតែគ្នានោះប៉ុន្តែការកសាងសក់ដូចដើរលើតសៃចេមិនអាចហើយកថាបានទេហាមានរួចដាច់ខាតទុបបិដាទៅអង្គើមគើមកតសៃសក់បណ្ណាក៏ដោយដូច្នេះមិនទទួលយកបានទេចំពោះយុវជនដែរមិនស៊ីសង្វាក់នឹងខ្លួនរឿងខ្លីគឺប៉ុណ្ណាចុះបើវិខសងសាមណេរនិស្សិតបញ្ញវន្តណាមួយដែលចូលរួមផ្សាយសិល5សិលធម៌សង្គមដែរប៉ុន្តែស៊ីសង្វាក់ជាមួយនឹងតំណូលរដ្ឋគេរឿងអាមិនឃើញបណ្ឌិតណារៀនចប់មកពីស្រុកណាគេលើកធ្វើចាតិការគេលើកធ្វើណាច់សំសពផ្សាយមានក្រសួងទៅថតខុសទៀតគាំទ្រប្រគិនស្អីទៀតនឹងចូលលោកអត្រាជាតិនេះបាញ់តាដូច្នេះគ្រាន់តែប្រចាំកុំឲ្យវាខ្លាយទៅជាក្រុមមួយដែលអាចជាដុំកភួនមួយដែលអាចយកលេសអញ្ចូលទៅក្នុងស្រុកហ្នឹងដើម្បីលុបបំបាត់អំពើអយុត្តិធម៌របស់ការដឹកនាំនេះក្រោកទីពិសេសអាចឈួតមួយនៅសិតប្រដស្រុកក្រៅចំណាំតែស្រែកក្រោកឡើងមកវាឲ្យនារាក្រោកពីស្រែកហ្នឹងឯងក្រោកឯងញោមក្រោកទៅឯងក្រោកទៅណាក្រោកបងប្អូនក្រោកកណាក្រោកអាពូអានទីភាសាពីក្រោកដល់ពេលពួកភាសាពីវាក្រោកទៅពួករត់មើលជួលទេចូលរួមថែមទៀតដល់ពេលយើងទៅរត់គាត់នៅដែរបាក់ជើងជើងណាតាមមួយផ្លែទេដូចតាយាយតារត់ចូលព្រៃបាក់គេបដូលលន់ណល់ចឹងណាម៉ែក៏មានកម្លាំងតិចហើយវាចង់អាកូនអ្នកនៅក្រុងវាយកអីធ្វើឈ្នះដល់ពេលចង់ទ
ចេះយកឈ្មោះស្ដេចឃោសនាទៅចូលព្រៃដើម្បីព្រះអង្គដើម្បីស្អីស្អីស្អីទៅពលរដ្ឋចូលឲ្យមិនភ្លុះគាត់មិនគុំឆ្នាំនេះទៅមកវិញដល់ឯណាជាណីមកដល់ក្រមតាមដេកផងគេយកទៅស្រែវិញអស់នេះអាណាដឹងរឿងគេសម្លាប់តាមផ្លូវនេះថាអីចាប់ទំនោរសម័យកាលមួយមើលទៅអញ្ចឹងនឹងចាប់ណាប្រយ័ត្នរឹងនៅកណ្ដាលមិនយល់ដឹងអីពេកទេបាទចេះតែមើលទៅឃើញចុះដូច្នេះរឿងសំសារីអេរិយាបោះការចូលរួមមកយើងទៅមិនឲ្យវាកើតប្រយោជន៍ជាតិហើយវាសហការណាសុខចិត្តខាតខ្លួនឯងមិនតែឲ្យប្រយោជន៍រួមនឹងទៅសហការណាទាំងមិនស្របទាំងស្របប៉ុន្តែជាសហការផងក៏បើទៅបដូរបដាច់តាមប្រយ៉ាងបើពូថោពូថោលេងលេងណាតិចតែយកពីនឹងទៅកាត់តោឲ្យដាក់ប្រាសាបើការដឹកនាំមិនលេងទេអញមិនជីបាយទេអញនឹងមិនវាអើទេអញនឹងមិនដេកលើកពុកទេតែតែបដាច់ញាបដូរចឹងណាលោកសតិនោះហើយគេអណាខ្មោចក្រោយក្នុងវាអចឹងណាវារត់ចឹងចឹងបានចាបានតែមកក្រុម2មកពយុះវាជុលហើយគេមកបានអភិវឌ្ឍមកបានធ្វើអីកើតឲ្យទៅវល់ទៅដល់ពេលរត់មើលត្រង់នឹងយល់អរឲ្យគេមករួចហើយរឿងវាប្របាត់តែខាងយើងទៅគន់ជ័យទៅណាគេស្ដាប់ចូលទេយើងគាត់បានស្ដាប់យើងគាត់សំលៀងគាត់សំលៀងហេតុផលរបស់គាត់ទុកហើយគាត់មានគាត់មានហេតុផលរបស់គាត់មកបន្ទ្រាមមកយ៉ាងស្អាតតែគាត់ដាក់កតមកយ៉ាងហើយគាត់មកស្ដាប់មើលយើងនិយាយទៅវិញអត់មើលតាមត្រូវត្រៀមឲ្យហើយនៅពេលចឹងអាធ្វើមិនទេណាយល់ថាមិនយល់ទេពុទ្ធិកានិងពុទ្ធវត្តតែមួយឬខុសគ្នាទៀតតែមួយទេញោមតែមួយតែបានជាពិសាបាលីអត់មានពុទ្ធៈអត់មានអត់មានពុទ្ធៈអវ៉ាធោអញ្ចឹងណាជាប់គ្នាយ៉ាងនេះនេះពុទ្ធិកានេះគឺគេគុំយកប្រើដែរពីដែលគេប្រើបំផុតគឺពុទ្ធវចនៈខ្ញុំអាចដូរបានណាពុទ្ធវចនៈពុទ្ធវចនៈគឺពាក្យប្រពុទ្ធមកមានទាំងបាលីមានទាំងខ្មែរតែបើថាពុទ្ធិកានឹងពាក្យគុំប្រើទេតួត្រង់ត្រង់វាឃើញពុទ្ធៈដេកាអញ្ចឹងឬពុទ្ធអវ៉ាទាំងអីគេអាចថាមិនមានដែរតែវាឃើញឯងយើងយកប្រើពុទ្ធដីកាពុទ្ធវត្តនៅប៉ុណ្ណាទេសម្ដីរបស់ព្រះនេះខ្លៃលោកសំគេហៅថេរដីកាគេមិនប្រើពុទ្ធដីកាទេពុទ្ធដីកាហ្នឹងមកតែព្រះទេពុទ្ធអវ៉ាក៏ព្រះអង្គដែរមានពាក្យពុទ្ធខាងដើមដូចមិនឃើញសួរអីទេអាត្មាឆែកមើលថាអត់តើបានសួរដែរតន់ឆែកមើលក៏មិនអត់ vai គុំទៀងកណាឆ្ងល់រឿងប្រងទំដំដឹងលើហើយតែពូកុហកហេតុអីមនុស្សនៅតែបាក់ទឹកបាក់ដីហើយក៏គូចាតកាក៏អញ្ចឹងនិមន្តលោកទៅទេសនាយំឲ្យអាត្មានិយាយអត់បើអាត្មានិយាយទូខុសត្រូវណាថ្ងៃមុនមានតាមួយនោះមានតាណាទេតើបានមើលផងគាត់មកបន្ទុកបន្ទិញយើងនោះនឹងគាត់បានប្រយោជន៍អីដែរគាត់ថាលោកឯងថាយ៉ាងចង់ស្រួលស្ដាប់តិចស្អីគេមិនថាគេយ៉ាងម៉េចណាមអីគាត់ទាំងគាត់ពាក់ព័ន្ធអីដែរដេកលក់បោកលហើយឆាតមកផងខលមកផងថាអាត្មាថាព្រះគាត់ចូលបង្កមុនថានោះណាហើយញោមសួរទៀតតាមបើទៅហើយបាទស្រលនិយាយដឹងទៅពូតក៏ហក់រឿងទៅពូតមែនហ្នឹងហើយរឿងភូតនោះមានកំបាំងថាណា
ពួកបណ្ឌិតរឿងពីបុរាណបុរាណពួករឿងនៅព្រៃពួករឿងមានបរិហាទេវតាដាក់មុំដាក់អីចឹងស្ដាប់ចឹងមនុស្សខ្មែរចឹងកំពុងតែឈឺចាប់កំពុងតែស្រីកំពុងតែឃ្លានកំពុងរកទីការទីពឹងដល់ពេលចឹងលឺអស់ចាចឹងមនុស្សវាកក់ដៅតោះនេះអាមនុស្សកំពុងតែស្រីកំពុងតែឃ្លានកំពុងតែស្វែងរកព្រះយូរហើយណារស់នៅសៅមកចិត្តកុហលកាហាយទាំងផ្លូវចិត្តផ្លូវកាយយើងជាប់លេខ1ក្នុងអាស៊ានហើយបាត់ផ្លូវចិត្តថេតិលើលោកកំពុងតែចាំផងដល់ពេលចឹងគាត់ឲ្យតែស្អីមួយមានអរងថាកក់ដៅគាត់ស្រឡាញ់ណាខ្វះម៉ានេះដល់ពេលខូចអាមនុស្សខូចវាដឹងកតហ្នឹងវាអាខូចវាឆ្លាតទេណាខ្មាញ់ត្រង់វាឆ្លាតហ្នឹងតែវាចេះមើលកអ្នកត្រង់មើលកាយយើងមើលអូកំពុងស្រីឃ្លានអត់មានបន់ណាកំពុងរកកាក់ដៅទៅបដិទ្ធរឿងទៅចូលតួទៅរៀបរាប់ទៅមានក្រុមសំដែងជាមួយមានអ្នកអស្ចារទៅចូលរួមមានអីមានអីណែនាំរបស់វាទៅអ្នកត្រង់កក់ដៅតិចអីដូច្នេះមិនសូវកង្វល់ថារឿងនឹងប៉ិនទេគូបកក់ដៅតន់ណាសួរហើយបានមនុស្សកក់ដៅដល់លេងគិតអីចឹងខ្លាញ់ផលប្រយោជន៍ពេកបើដូចតែញោមដូចតែញោមអ្នកសួរចឹងមិនមែនញោមមិនខ្លាញ់ទេផលប្រយោជន៍ប៉ុន្តែយើងខ្លាញ់ផលប្រយោជន៍មិនប៉ុន្តែយើងរសាចិត្តបានដឹងថាផលប្រយោជន៍នេះវាកើតមែនអានេះវាមិនកើតទេអានេះវាគួរអានេះវាមិនគួរផលប្រយោជន៍នេះយើងគួរតែយកវាត្រូវហើយត្រូវផលផលប្រយោជន៍នេះយើងគួរយកទេវាមិនអាចទៅចំញោមនៅមានដំណឹងចិត្តរបស់ញោមមិនមែនញោមអត់ចំណងចង់បានទេណាស្រីក្រោយអូថោលឺទៅមានធ្លាក់អីចឹងទីអ្នកចង់ចឹងដែរប៉ុន្តែនៅមានដំណឹងការចង់បានរបស់យើងគ្រប់គ្រងបានដល់ពេលចឹងយើងគិតថាវាអត់ចង់ផងណាទៅបានតាមផ្លូវតែមនុស្សដែលស្រីឃ្លានខ្លាំងគិតទេក្រោយពេលឡើងសាប់ថុយអីថុយទៅទៅខាតអីអាចដូចតែថុយចាក់ប៉ោងថុយគ្រប់គ្នាតែកដាលប្រទេសចឹងទៅស្រុកក្នុងប្រៃកើតរឿងរបស់អញតើដល់ពេលគាត់ខ្នាញ់យើងមែនទេរឿងរបស់អញតើខាតចំណេញអីក៏ដល់គាត់និយាយអត់ទោះមកត្រូវខាតចំណេញក៏ដល់ពីភូតអីរឿងរបស់គេដល់តែមែនទេហ្នឹងមកពីភូតក៏ដល់គេអីដល់លោកឯងរឿងរបស់គេតើអើវារឿងរបស់គេមែនតើវាវល់ស្រុកអញវាមិនមែនរឿងរបស់តាមីងឯងទេមីងឯងតែមកក្បាលពីក្បាលហ្នឹងទៅមានតែស្អីមិនមីងឯងមើលមើលប្រជាពលរដ្ឋប្រជាតបតៃមួយលេងវល់ពួកអញ្ចឹងហើយបើវាមកតាយ៉ាងអញ្ចឹងទៅកូនមីងឯងរត់គ្នាមានកណើតអត់ស្រុកមីងឯងមានកណើតអត់បរទេសគេអរទេចោលឲ្យបានដៃទេរឿងវាចង់ថាមានទៅបានស្អីក្នុងនោះត្រូវជិះស្អាតណាអររឿងវាចង់តែដូចស្មាត់ថាចឹងមនុស្សទៅកលាញ់ផលប្រយោជន៍ពេកលេងគាត់អីហ៎ហើយរឿងចាតែការនោះលោកនិមົນនោះទី1មកលោកដឹងលោកជឿថាយ៉ាងម៉េចខ្លះជឿថាវារត់វាអីកាន់ធ្វើច្រត់ណារួមតាំងពីជំនាន់ម៉ែអើនោះតាំងពីថ្មីកមកដល់ឥឡូវធំងាប់ផងមិត្តភក្តិទៅសួងដើរលេងហោះហើរមួយទៅសួងមកឆ្អែតម្ដងនោះទៀតលោកជឿតែចង់ដែរខ្លៅហ្នឹងហើយខ្លះទៀតហ្នឹងគិតរឿងផលប្រយោជន៍ដែរអញមិនខ្វល់ហ្នឹងមិនបិចទៅខាន់អោទៅបានអញដែរពួកទៅទៅតាណាអ្នកត្រកចូលលុយទៅនងហើយនឹងជាតែមុនហ្នឹងទៅគិតច្រើននេះថ្មីយើងអាថ្មានិយមចឹងបានលៀនទេមិនខ្វល់ថាបើកើតអីទេតែបានប្រយោជន៍របស់ខ្លួនទៅខ្លួនចូលរួមហើយអញ្ចឹងមុនទៅបានគេរាប់បាទបានចូលលុយទៅខ្លាយទៅជាកម្មវិធីដាក់ប្រោសសັດក្នុងក្រមគុំកម្មខែមានបលិសតាមហើយតាមបលិសក្នុងការងារអីដែរខ្ញុំមិនដឹងដែរបានមានថាទេតាំងពីដើមទីមកជីវិតនេះមិនដែលឃើញលោកអង្គណាចេញដើរមានកលីឯកាវានឹងបានមកពីណាយកលុយទៅជួលក៏ជ្រះខ្លាក៏មិនដឹងលោកខាងណាឲ្យធ្វើយ៉ាងក៏មិនដឹងរឿងវាតែតែមិនដឹងតែគាត់វាយើងនិយាយទៅបានស្មានការងារប្រយោជន៍បំរើសន្តិសុខប្រជាជនមិនទៅស្អីស្អីចឹងតែត្រង់យើងវាចាំវាសមរឹកនឹងមិនសូវចិត្តរកខុសរកត្រូវណា
មុខទៅតាមមកគេមកគេគាត់មកគេមកគេអត់ចាតែការលុបបានតែមកគេដែរមិនបិទទៅវិញសំខាន់តែបោបាក់ទឹកហ្នឹងកសាងសល់លុយដែរយកទៅអស់គិតតែរឿងគេទៅគិតតែរឿងគេវាធ្វើឲ្យញុំចេះឆ្ងល់បើដឹងថាអញ្ចឹងហ្នឹងក៏ទៅមុនទៅអញ្ចឹងថាបើគិតរឿងគេហ្នឹងថាបើគុំខ្វល់រឿងគេធំហ្នឹងស្មានធ្វើអញ្ចឹងហ្នឹងខ្ញុំយល់ដែរមិនថាបបាក់អញ្ចឹងបានជានិយាយដែរដែរមានញុំមានកូនវាវាយវាឲ្យវាត្រៀនឲ្យវាងើបផុតពីអញ្ចឹងអញ្ចឹងងើបផុតពីអាភិបអញ្ចឹងបានស្រុកយើងទៅមុខអាត្មាឆែកមើលតិចកណាសូមមួយលោកគ្រូតាធ្វើដូចមិនដឹងដើម្បីកើតជានិយមយើងឧស្សាហ៍ដេកតិចទៅតែនេះតែនេះលេងវាស្បុកឲ្យដេកដេកលេងវាស្បុកតិចទៅកើតជានិយមឯងខ្ញុំធ្វើអីយើងដើរលេងតែនេះយើងទៅបោះតង់យើងចូលផឹកកាហ្វេយើងបាញ់គេយើងបាញ់មើលទៅផៅទេជានិយមអាណាដែលកើតជានិយមមើលទៅផៅវាកើតតាមហាងកាហ្វេទៅវាកើតជាការរៀនទៀតខ្ញុំអ្នកសួរអូទៅដូចខ្ញុំអានប្រវត្តិសាស្ត្រអញ្ចឹងឃើញមានការលះបង់របស់ដូនតាទៅយើងជាមនុស្សមិនដុំថ្មណាក៏ប្រជិតញាប់ញ័រចេះអានោះជាបច្ច័យនៃចិត្តនិយមអានអានប្រវត្តិសាស្ត្រទៅឃើញដូនតារបស់ខ្លួនប្រសល់អីប្រសល់អីកើតមូលដ្ឋានភាពចង់បន្តវេនចង់ថែធួនចង់យកមកផ្សាយអានោះវាកើតចិត្តនិយមអានអានប្រវត្តិសាស្ត្រទៅឃើញការលះបង់របស់ដូនតាយើងដើម្បីទឹកដីដែលវាចាប់ដើមខ្លាញ់ដីឃើញពីកំហុសខុសឆ្គងឃើញពីគេធ្វើបាបយើងតាមកលវិធីខ្លះដល់ពេលយើងចាំមករឿងនោះហើយយើងយកមកកើតចិត្តនិយមមួយពលរដ្ឋនេះវាកើតពីការរៀនការអីការចូលរួមធ្វើទៅធ្វើមិនកើតចិត្តនិយមមានអសោផ្លុំចឹងតែកើតចិត្តនិយមខ្ញុំធ្វើមិនស្មានដល់ដែរខ្ញុំមាននិយាយបញ្ជូរបសោទៅយើងមិនរៀនពីវត្តសាស្ត្រមិនរៀនពីកំហុសខុសឆ្គងមិនរៀនពីគុណបំណាច់មិនរៀនឲ្យស្គាល់ខុសស្គាល់ត្រូវយើងមិនដឹងចិត្តនិយមអត់ទៅបើយើងសិក្សាពីស្ថានភាពការដឹកនាំឥឡូវយើងមើលធ្លុះក៏មើលក៏មើលខុសក៏អាចនឹងកើតជានយោបាយចំពោះមន្ត្រីខ្លះដែលគាត់រស់នៅក្នុងស្ថានភាពយ៉ាងហ្នឹងនៅតែខំប្រាកលប្រើវិធីតស៊ូដើម្បីរក្សាប្រទេសសម័យសាធារណរដ្ឋដឹងតែត្រូវងាប់ហើយនៅតែចូលរួមទៀតឧទាហរណ៍ស្មាតលើកតួយ៉ាងមានមន្ត្រីម្នាក់ឈ្មោះគាត់បាត់ទៅគាត់មានលុយច្រើនណាស់ហើយគាត់មានសញ្ជាតិបារាំងទៀតគាត់ជាអ្នកចេះតែគាត់ខ្មែរទេគាត់សញ្ជាតិបារាំងដល់ពេលសាធារណរដ្ឋចិត្តបែកហ្នឹងខ្មែរខំចិត្តចូលក្រុងគាត់មកទៀតគាត់មកធ្វើប្រជាជនដល់សាធារណរដ្ឋគេប្រាប់ទៅមុនថាឯងទៅដឹងងាប់ណាអត់រួចគាត់ដឹងប៉ុណ្ណឹងគាត់ថាទូងគាត់ក៏ត្រូវទៅដែរគួរត្រូវធ្វើរឿងហ្នឹងមើលមើលពីរឿងហ្នឹងមើលទៅចិត្តគាត់អានចង់ចង់យើងដឹងរឿងហ្នឹងមិនយើងនឹងចិត្តនិយមហើយវាយើងមិនសិក្សាយើងមិនដឹងចិត្តនិយមមិនដឹងចិត្តនិយមវាមិនតែឯងរាប់បើយើងក៏យ៉ាងដែរបើយើងមិនចេះមើលយើងមានចិត្តនិយមមានស្អប់ពើមានខឹងតែបើណាតាមពិនិត្យមើលភាគច្រើនយុវជនស្គាល់នេះកេះកេះមើល10 6 7ហើយតែមិនត្រូវចំណូលឲ្យតែវត្តឡើងនយោបាយការចូលរួមរបស់គាត់ដែលហៅថាស្នេហាជាតិតបប្រឆាំងមួយរន់ចេញមកគឺចាំមកដែលហៅថាកលាញ់ជាតិតបតែចេះប្រឆាំងមួយរន់យុវជនដែលស្គាល់នេះ10នាក់ហ្នឹង7ទៅចាំបាត់ហើយអានោះក៏បញ្ហាដែរណាបញ្ហាយ៉ាងគេយកទៅប្រើខ្ញុំកណានៅតែឆ្ងល់អំពីអធិដ្ឋានបារមីតាបុរិស័កសាងអ្វីខ្លះកាលនោះតាលោកជានិមរិទ្ធទៀតអធិដ្ឋានបារមីវាពាក់ព័ន្ធដែរខ្ញុំវាពាក់ព័ន្ធនឹង
ជំហរជំហរក្នុងទីនោះសំដៅយកការបដញ្ញាចិត្តការបដញ្ញាចិត្តបូជាចំពោះសេចក្តីល្អហៅថាតថាបារមីខ្ញុំចាប់ពីនឹងតោះការបដញ្ញាចិត្តថានេះជាអំពើលោកអញត្រូវតែធ្វើវាការតាំងចិត្តដ៏ខ្ពស់បំផុតមិនមានភ្នំណាមួយសកលមួយដួលចំពោះរឿងដល់ការតថាបារមីទោះថាតថាតែមិនចាប់ពីថ្ងៃនឹងទៅរហូតដល់ថ្ងៃស្លាប់សំបីតែមួយថ្ងៃអាត្មាអញត្រូវតែថ្វាយទានឲ្យបាននេះជាចំណែកដែលតថាបារមីតោះនេះហើយពោធិសត្វរបស់អង្គពោអញ្ចឹងបើព្រះអង្គតាំងចិត្តស្អីហើយលោកដល់ពាធកថាលោកនិយាយថាចិត្តរបស់ពោធិសត្វមិនអាចត្រឡប់ក្រោយឡើយគ្មានភាពរីរែកនៅក្នុងចំណែកនៃចិត្តនៃបុគ្គលដែលហៅថាពោធិសត្វទេបើរកឃើញថានៅមានភាពរីរែកនៅក្នុងចិត្តរបស់បុគ្គលនេះអ្នកនឹងមិនហៅថាពោធិសត្វទេដល់ប៉ុណ្ណោះចាំនិយាយថាចិត្តរបស់គាត់នឹងចម្លែកខុសពីគេមកបើថាគាត់តាំងថាអញ្ចឹងហើយគ្មានភាពស្ទាក់ស្ទើរទេយើងអត់មានទេណាយើងតាំងថាអញ្ចឹងទៅស្អីឡើងរឿងនេះទីដែរមើលទៅត្រូវស្រួលខ្លួនអើយមិនយីបីមិនប្លែកទេយើងអត់មានអតិថិដ្ឋានតែបានការងាររបស់យើងមិនសូវដល់គោលដែរដូចមិនឃើញសុខអីទៀតនេះរឿងយប់ដែរហើយតែមិនទៅវាលោតត្រាយត្រាយខ្មាស់ឆៃមើលក្រោមតិចបានតែចាំខ្ញុំមិនមានអីទេអ្នកមើលនៅដែរមិនឃើញមានសួរអីផងខ្ញុំមានអីសួរទេដល់មកស្មារតីមិនទាន់បានឃើញអាចសួរបានណាសិនអាចឆ្លើយឲ្យឆ្លើយកណាឃើញវិជាជនយើងកំពុងជ្រុលខ្លួនទៅលើជំនឿបងធីរាតារាបើសិនជាមានចំណោតសួរថាដូនតាយើងវាដើមមានព្រះច្រើនណាសម័យអង្គរម្ដុំសម័យអង្គរស្ដេច4 5អង្គតាំងពីជ័យវរ្ម័នទី1មកទី2មកយសោវរ្ម័នឧទយាទិវរ្ម័នសូរិយវរ្ម័នទី1ទី2ជ័យវរ្ម័នទី7ឬកតុយចំបងបន្តិចទៀតព្រះយោធនាទេព្រំមាញ់ក៏មានពុទ្ធសាសនាក៏មានហើយពុទ្ធសាសនាយើងមានតែកាលសម័យអង្គរនេះមុនអង្គរទៀតតាំងពីសម័យណោហ្វូណននោះយើងឃើញពុទ្ធរូបឡើយខ្ញុំទៅមើលស្រាក់ទីគេដាក់ថ្ងៃខែឲ្យរចនាបតតាំងពីសម័យណោតាំងពីសម័យចេនឡាក៏មានសម័យពូណនក៏មានហ្នឹងទៅឆ្ងាយមុនសម័យកោទៀតមែនពុទ្ធសាសនាហ្នឹងទៅមិនចូលប្រាសាទបាយ័នស្អីនិកាយវជ្រៈជាតិនេះទេមែនទេយូរហើយគាត់ថាស្ដេចក៏ឲ្យមិននឹងណោដូរទៅដូរមកជួនកាលក៏កាន់តាំងពីហ្នឹងត្រូវរបស់ព្រះច្រើនណាអតិទេបែបព្រហ្មញ្ញសត្វសាស្ត្រមកបែបទៅអតិទេបែបពុទ្ធសាសនាបែបវជ្រៈជាតិបែបថាពុទ្ធសាសនាបែបវិញខ្លាយមានតួអង្គពោធិសត្វដៃ3ដៃ4អីចឹងដែរខុសគ្នាត្រង់អតិទេក្នុងព្រហ្មញ្ញសាសនាមានរូបទៅនេះមានរូបដូចតបចន្ទនេះតបកាចឹងអានឹងគេក៏រូបអ៊ីសូក៏រូបអីហើយហើយតែឃើញចឹងពរិជាដោយរូបតួអង្គណាក៏ដោយតែមានអាហ្នឹងហ្នឹងច្បាស់លាស់ក្នុងព្រហ្មញ្ញដល់ពេលអតិទេខ្លះទៀតបដិមាករខ្លះទៀតចំណងមានដែរប៉ុន្តែរូបព្រះទៅវិញរូបគួយពេនភ្នែនវិញនៅពុទ្ធសាសនាឲ្យច្រើនមែនទែនសួរថាចុះបើជំនឿអញ្ចឹងមិនក៏រឹងមាំគេមានជំនឿទេគេមានជំនឿដូចលបដូចយើងទៀត
សាសនាណាសាសនាគឺមានអង្គដៃលើលោកដែរហើយទៅវិអ៊ីស្រាអែលជារដ្ឋខ្លាំងគឺមានអាចចឹងដែរប៉ុន្តែសាសនានៅក្នុងផ្លូវចិត្តរបស់ប្រជាពលរដ្ឋពីមុនវាមកត្រឹមតែជាគ្រឿងផ្ដល់ធម្មពលផ្លូវចិត្តយកមានសង្កេតមើលស្ដេចយើងអង្គខ្លះហ្នឹងព្រះអង្គមិនមែនជាអតិទេពទេប៉ុន្តែព្រះអង្គធ្វើប្រាសាទធ្វើរូបសំណាកនោះគឺរូបព្រះអង្គនឹងឯងហើយលាយជាមួយនឹងអតិទេពណានាមដឹងថារូបនឹងអតិទេពតាមពិតទូដែរហ្នឹងឯងខ្លួនព្រះអង្គតាមខ្លួនជាអតិទេពមកដល់តែមែនតើពោធិសត្វនៅក្នុងពុទ្ធសាសនាសម័យព្រះបាទទេវមន្តទី7គឺទូព្រះបាទទេវមន្តទី7ហ្នឹងមកអតិទេពនឹងមិនណាដែរគឺព្រះអង្គហ្នឹងមកព្រះអង្គគឺជាគេហៅថាអវតារជាបើពុទ្ធសាសនាចង់ថាពុទ្ធង្គរឬក៏ជាអវតារឬក៏ជាអ្នកបន្តវេនជំនួសសេចក្តីល្អរបស់ព្រះដើម្បីមកជួយបន្តអញ្ចឹងហើយព្រះអង្គបានធ្វើមែនក៏សាងនគរគិតគូអ្នកស្រុកការពារនគរអញ្ចឹងមកអ្នកស្រុកក៏គោរពព្រះបាទទេវមន្តទី7ហ្នឹងជាអវតារទុកឬជាព្រះមួយសាសនានៅក្នុងសម័យមុនវាមកក្នុងនៃពង្រៀនទេក្នុងនៃពង្រៀនក្នុងនៃបដធម្មពលផ្លូវចិត្តក្នុងនៃការដឹងគុណនៅនៃគ្រប់បព្វជនខ្ញុំឃើញការធ្វើប្រសាទមួយមួយស្ដេចម្ដាយចោលទេមេតបនៅនោះស្ដេចពីមុនពីមុនក៏ព្រះអង្គធ្វើទុកនៅនោះអតិទេពទាំងឡាយក៏នៅនោះតួអង្គពោធិសត្វតួអង្គអវតារទាំងឡាយដែលជាតួមនុស្សសម័យអង្គរជាអ្នកមានឧបការៈដល់ជាតិក៏នៅក្នុងប្រសាទរបស់ព្រះអង្គធ្វើតាមឋានៈយ៉ាងមកឃើញម្ដាយចោលទេសាសនាបង្រៀនឲ្យដឹងគុណដូនតាក្នុងនៃបង្រៀនដឹងគុណដូនតាក្នុងនៃផ្ដល់ធម៌ពលផ្លូវចិត្តនៅនៃសិក្សារៀនសូត្រតែយើងអត់យកណាតោងយកតោងយកប្រហែលដល់តែមែនតែស្រុកហ្នឹងអ្នកមានបនមកជ្រងហើយព្រះអង្គនិទានអាស្មាស្រុកលើពីក្មេងព្រះអង្គនឹងផុសមកវាំងវាំងតលាចាក់ទៅមុខមានប្រាសាទនៃកោងហើយផុសប្រាសាទតែមកហើយព្រះអង្គនឹងមកពីណាទេអត់មានកើតពីពោះវិម៉ែចេញប្រាច់គេនឹងមកមួយទៅខ្លះទៀតថាព្រះអង្គទីមានកលែនមានអាយជ័យ2នាក់3នាក់ទេស្ពីថំគេមកពីក្រោយព្រះអង្គមកស្រោចស្រង់នៅកោអញ្ចឹងទៅយើងឡប់ចឹងយកណាឡប់ឡប់អញ្ចឹងស្រុកតទៅមិនកើតអីទេដឹងតល្អដឹងប្រងប់ប្រងប់ចិត្តហ្នឹងបាច់តស៊ូទេងាប់អស់ទៅយើងសុខហើយវាអញ្ចឹងទេវាខំពីដូនតាអញ្ចឹងគប់ទីដូនតាមកខ្មាស់ដូនតាយកមានកណ្ដាលពីដូនតាទេគុំចេះតែមកយកលេសថាដូនតាវាដើមសិតតែព្រះមិនអូខេខ្លាំងអាវាផ្សេងឯងនេះផ្សេងដូចគ្នាណាដូនតាល្អមែនគេមកបែបទៅយើងផ្សេងតាមានដូចគ្នាណាយើងខកគ្នាណាបានជិះលើករឿងហ្នឹងឲ្យអាត្មាពោរំលឹកបន្តិចទៅវាខកគ្នាអញ្ចឹងបានមួយចម្រើនមួយអលាយវាខកគ្នាប៉ណ្ណឹងទៅចាស់ចម្រើនពោអលាយញោមគ្រប់គ្នាបែងគុំលាគុំចាស់ជប់ដែរ